กระทรวงสุขาภิบาลได้ថ្ងៃទី23ខែមករាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ-19ចំនួនម្នាក់ខណៈអ្នកជាសះស្បើយគ្មានទេសូមជម្រាបថាក្រុមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី23ខែមករាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ-19សរុបចំនួន 153,600នាក់អ្នកជាសះស្បើយសរុបចំនួន 153,600 រយចៅ15នាក់ស្លាប់សរុបចំនួន 3,056នាក់